្នុងក្រុងស្ទឹងត្រែងផ្ដើមរុះរើសម្យ៉ាប់ផ្ទះតាមការណែនាំផ្ទះជាច្រើនក្នុងក្រុងស្ទឹងត្រែងដែលមានសម្យ៉ាប់លោយចូលមកចិញ្ចាំផ្លូវធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់និងសុភមភាពនោះពេលនេះត្រូវគេកត់សម្គាល់ឃើញថាបានធ្វើការរុះរើជាបណ្ដាបណ្ដាហើយស្របតាមការណែនាំរបស់អភិបាលខេត្តស្ទឹងត្រែងសេចក្តីណែនាំការពីអំឡុងខែកក្កដាឆ្នាំ2015នោះបានទុករយៈពេល2ខែសម្រាប់ឲ្យពលរដ្ឋមានផ្ទះដែលមានសម្យ៉ាប់លយចូលមកចិញ្ចាំផ្លូវត្រូវតែធ្វើការរុះរើបើពុំនោះទេសមត្ថកិច្ចខេត្តនឹងមានវិធានការផាកពិន័យបើទោះជាដូច្នេះក្តីក៏គេនៅតែសង្កេតឃើញថានៅមានលំនៅឋានមួយចំនួនមិនទាន់អនុវត្តបានតាមសេចក្តីជូនដំណឹងនោះនៅឡើយទេប៉ុន្តែយ៉ាងណាក៏ដោយគេជឿថាដើម្បីទីក្រុងស្អាតនិងមានសណ្ដាប់ធ្នាប់ពលរដ្ឋទាំងនោះនឹងមានសម្បញ្ញៈក្នុងការចូលរួមអនុវត្តតាមសេចក្តីណែនាំនោះដោយមិនរងចាំដល់មានវិធានការផាកពីនៃឡើយ។